នេះបើយើងវាតិចតួចទេវាអត់ចង់ផ្សាយទេតែបើមិនផ្សាយគេថាមកហើយមិនផ្សាយគេថាមកធ្វើអីបើមកមិនផ្សាយអញ្ចឹងណានេះវាកប៉ិចកប៉ុកទេបើយើងករណីចរាចរណ៍កប៉ិចកប៉ុកបើយើងនិយាយភាសានេះដូចថាហ្នឹងហើយអឺគីឡូស្រាសស្រាថ្នាំទេវាស្រាពេកហើយឡានកុងតឺន័រហើយទូកុងតឺន័រនេះក៏វាដឹកមិនដឹងជាវាមិនដឹកដឹកអីកុងតឺន័រមិនចំកុងតឺន័រអឺដឹកតំណែងមិនចំដឹកតំណែងអេតចាយមិនចំអេតចាយដល់ពេលចឹងវាបាក់ផ្សាយវាកប៉ិចកប៉ុកទេហើយអត់មានអ្នករករបួសស្អីទេណាមើលអូស្រាស្រាគីឡូប៉ែប៉ែទេទូចទូចទេហ្នឹងហើយពួកយើងគឺមិនដឹងដឹកអីហ្នឹងអីគូកុងតឺន័រមិនចំទូកុងតឺន័រផ្ទះមិនចំផ្ទះអេតចាយមិនចំអេតចាយណាគីឡូស្រាស្រាទេតាមពិតមកផ្សាយតិចទៅបើយើងដោយសារតែអានេះបោះគេតែឯងទេគេគ្រោះថ្នាក់ចរាចរណ៍តែឯងហ៊ានតែផ្សាយញ៉ៃញ៉ៃវាយដូចអាសេងថ្ងៃមុនអញ្ចឹងហ្នឹងហើយអានេះតែឯងយើងផ្សាយនិយាយច្រើនពេកតប៉ែពេកវាយដូចថ្ងៃមុនអញ្ចឹងណាវាយដូចអាសេងហ្នឹងអញ្ចឹងនេះតែឯងទេគឺកុងតឺន័រហ្នឹងគឺកិច្ចម៉ូតូលមាក់ដឹកបបបាត់កកខ្លួនឯងលោកអើយអត់ធំណាហ្នឹងហើយគឺឈឺចាប់ដល់ពេលឃើញឡានបាត់កកអញ្ចឹងអាណិតនេះកាច់កកមកបើមនុស្សយើងងាប់អាណាបើមនុស្សយើងងាប់កាច់កហ្នឹងហ្នឹងហើយវាអត់ទេវាស្រាលស្រាលទេអានោះវាអានេះផ្ទះហ៎ផ្ទះទូកុងតឺន័រនោះអឺអញ្ចឹងវាផ្ទះមិនចំផ្ទះកុងតឺន័រមិនចំតឺន័រអវ៉ាន់ដឹកមិនចោលវ៉ាន់ហើយមកកិច្ចបបលាក់វាអត់មានខូចខាត់ច្រើនទេយ៉ាត់ឡានកបងងាប់ម៉ូតូកបងងាប់ដាប់អែប75ពុកបាសជើងមុនដែរណាវាគឺគីឡូស្រាស្រាទេវាអត់ធ្ងន់ទេហើយនេះវាជាស្រាសស្រាថ្នាំគីឡូស្រាសស្រាថ្នាំទេវាអត់មានគីឡូធ្ងន់ពេកទេហ្នឹងហើយយើងថតប្រជុំទៅហើយបើសិនជាខូចខាតតំណែងវាអត់មានខូចខាតអីច្រើនទេគ្រាន់បាត់កកឡានយកស្រីកកឡាននេះបានហើយបើសិនជាមនុស្សយើងគេលក្ខណៈថាពេទ្យឆ្មបគេថាពេទ្យភូមិពេទ្យភូមិមើលក៏ជាដែរអញ្ចឹងណាណាពេទ្យភូមិគេបើសិនយើងបើយើងនិយាយដូចថាជីម៉ូតូធាក់ស្រែអញ្ចឹងវាអត់មានរបួសស្អីទេអាហ្នឹងវាតំណែងគាត់អត់ខូចតំណែងតំណែងក៏មិនខូចឡានក៏មិនខូចមនុស្សក៏របួសវាស្រាលពេកអូទីតាំងអីអត់បញ្ជាក់ទេថ្ងៃហើយអឺទីតាំងនៅភូមិខូសាងសង្កាត់ស្វាយទឿក្រុងស្វាយរៀងខេត្តស្វាយរៀងផ្លូវជាតិលេខ1គីឡូម៉ែត្រដូចជា100ប្រហែលទេផ្លិចហើយក៏អត់មានស្ទះចរាចរណ៍ស្អីញ៉ៃញ៉ៃធ្វើឲ្យប៉ះពាល់សម្រាប់ធ្នមសាធារណៈអត់មានទេអានេះវាតទេតែហ្មងបាទខូចខាតទ្រព្យសម្បត្តិក៏អត់ខូចខាតមនុស្សក៏អត់របួសចរាចរណ៍ក៏អត់ស្ទះអញ្ចឹងវាអត់តែឯងទេអញ្ចឹងវាបូកចូលថានេះបើសិនជាក្នុងរបាយការណ៍សមត្ថកិច្ចគេអត់ចូលទេគេអត់ចូលជាករណីគ្រោះថ្នាក់ចរាចរណ៍ហ្នឹងណាយកឆែកមើលរបាយការណ៍សមត្ថកិច្ចទៅទេអត់មានទេ ឲ្យគ្រប់គ្រងអារម្មណ៍ខ្លួនឯងឲ្យបានផឹកស៊ីហាមជេរម៉ែក្មេកនិយាយដើមឲ្យក្មេកហើយផឹកស៊ីហាមបោកចានបោកឆ្នាំងវើយ ណាកូនចាឥឡូវយើងបិទការ live តាមនេះសូមអរគុណរាល់ការអត្ថាធិប្បាយចាំសូមអរគុណនិងសូមគោរពលា។